បាទនៅឲ្យទឹកចាក់អត់ចូលមាត់ចាក់អត់ចូលបាទចាក់ចូលអត់នៅបាទមាត់ឡាច់ចូលព្រោះចូលព្រោះបាទអរគុណទៅដល់បាទភេជ្ជៈពៅកំឡុងវើកដែលជួយគុណខ្មែរច្រើនជាងគេនិងមុនដំបងគេនៅក្នុងប្រទេសកម្ពុជាបាទសៀមអ្នកបងប្អូនបាទត្រៀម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 គូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអ៊ីរ៉ង់ទឹកទី1រ៉ាន់វ៉ាន់បាទទឹកទី1បាទអលិចសាន់ត្រូបាទឬមួយក៏សែនចានរិទ្ធិសាបាទនេះពេលបច្ចុប្បន្ននេះបាទរសាតែគាត់ជាជនជាតិកម្ពុជារបស់ជាងដែរទាត់ជើងក្រៅមួយរបស់រិទ្ធិសាអូម៉ាឌីដាវជុលបាទម៉ាឌីដាវជុលទៀតទាត់ជើងក្រៅបាទពីរិទ្ធិសាតោះហើយអត់ទាន់ចេញអីរួចទេទាត់ជើងក្រៅទៀតរបស់ម៉ាឌីទាត់ឆ្វេងមួយអូយអូបាទអាយ៉ាបាទចូលដៃមួយទៀតបងបាទបាទមួយពីរបស់បាត់ហើយ4 5បាទ6 7 8បាទមហាឌីនេះបាទឡូមែនណាស់តើចូលហើយបាទតើតើតើអីបាទអូចាក់ជង្គង់សងវិញរបស់មហាឌីកែងរបស់មហាឌីបាទលោកអញ្ញាកដាលឡៅស៊ីណាតងាយបបៃសិនបាទដើរចូលទៀតទាត់សងវិញរបស់បាទអលាច់បាទអាយ៉ាយ៉ាឆ្វេងស្ដាប់អូយអូយបាទចូលគប់បាល់លេចដល់ឆ្វេងរបស់លេចជង្គង់របស់លេចស្ដាប់របស់លេចអាយ៉ាស្ដាប់របស់លេចឆ្វេងរបស់លេចស្ដាប់របស់លេចជង្គង់របស់លេចបាទកបាច់អលាច់ចេញអើយទាត់មកផុតបាត់ទៀតអូបាទនេះទៅហើយទៅទៀតវាយឆ្វេងទៀតផុតទៀតអតាមទៀតទៅទៀតទាត់មកឆ្វេងទៀតឆ្វេងទៀតរបស់ម៉ាឌីស្ដាប់របស់លេចស្ដាប់ឆ្វេងរបស់លេចបាទចូលដៃរបស់ម៉ាឌីទៀតហើយអត់អីទេវាយពួរទឹករបស់លេចទាស់ជើងជាប់ទាត់ឆ្វេងរបស់លេចកាត់ជន្ទល់មួយអត់ដួលទេលេចតាទៀតទាត់ឆ្វេងកាប់គល់មួយទៀតអត់រំលំដើមកើតទេបាទចំហនៅរឹងអដំរីថ្វាយផ្កាផុតបាត់ចូលឲ្យបេះឆ្វេងរបស់ម៉ាហាឌីជង្គង់របស់ម៉ាឌីអាយ៉ាយ៉ាយ៉ាបាទលោកកញ្ញាក្រៅឡៅស៊ីណាតគេបៃធន់ទៅទៀតក្រៅបើអាឡាច់បេះឆ្វេងបោកមកផុតបាត់បាទទៅទៀតជង្គង់របស់អាឡាច់បាទលោកកញ្ញាក្រៅយេកបំបៃសិនចូលឆ្វេងរបស់ម៉ាឡាច់ចូលឆ្វេងចូលស្ដាប់របស់ម៉ាឌីឆ្វេងស្ដាប់របស់ម៉ាឌីខ្ទៀតគោគេមកកកការពារថ្មីមកក្រៅបាទបាទដៃស្អាតម្លេះបាទសម្រាប់ម៉ាឌីអូបាទសែនច័ន្ទរដ្ឋសាយើងនេះក៏សំណំណាស់ដែរបាទបុកមកទំហឹងអត់ទៀតអត់ទេបាទអត់ទេបាទគេអត់ឲ្យលៀងច្រើនទេបាទតោះទៅទៀតអចូលឆ្វេងបាទបោះមកប៉បប៉តបាទចូលដៃទៀតដៃទៀតរបស់ម៉ាឌីកែងរបស់ម៉ាឌីបាទលោកអញ្ញាកដាញែកបបៃសិនទៅទៀតធាក់មួយបាទឆ្វេងទាត់សងមួយទៀតរបស់ម៉ាឌីបាទឆ្វេងរបស់ម៉ាឌីចូលស្ដាំរបស់បាឡិចឆ្វេងបាឡិចផុតអូចូលឆ្វេងទៀតរបស់ម៉ាឌីម៉ាឌីខ្ទាស់ហើយអត់ចេញរួចទេបោះកែងឆ្វេងរបស់ម៉ាឌីចូលស្ដាំទៀតរបស់ម៉ាឌី
ពាក់ការពារទេបាទមិនធ្មេញមែនទេបាទអ្នកឯទឹកចង្ក្រាញ់គូអន្តរជាតិទី5ទឹកទី2 round 2បាទទឹកទី2ដែលចូលបន្តទៀតការជិះក្រៅមួយរបស់មហានីចូលឆ្វេងអូយចូលឆ្វេងនេះរបស់មហានីអូចូលស្ដាប់អូបាទឆ្វេងស្ដាប់ស្ដាប់ទៀតអើយបាទកសោ1 2បាទរាប់បាន3 4 4 5 5 6 6 7 7 8 8អត់អីទេបាទរាប់ម្នាក់ម្ដងមានលឿងលេងហើយបងប្អូនអបាទចូលដៃទៀតរបស់បាម៉ានីដៃទៀតរបស់បាទនេះឆ្វេងស្ដាំវិញរបស់បាទអឡាច់អាយោវត្តផុតបាត់បាទចូលដៃឆ្វេងទៀតអីហ៎បាទផុតទៀតហើយទៅទៀតទាត់របស់បាទនេះបៃស្ដាំទៀតអូយបាទទៅទៀតអត់នៅទេបាទទាត់របស់បាទនេះចូលឆ្វេងចូលស្ដាំរបស់អឡាច់ឆ្វេងស្ដាំឆ្វេងអាយ៉ាលោកអាយ៉ាកដារួចជាលើកទី2 1 2 3 4 5 6 7 8 បន្តទៀតគួតបាទចូលទៀតហើយអាយ៉ាចូលដៃចូលដៃទៀតរបស់អាឡិចដៃទៀតរបស់អាឡិចដៃទៀតរបស់អាឡិចឆ្វេងស្ដាំរបស់អាឡិចទាត់មួយទៀតរបស់អាឡិចជុកគុករបស់អាឡិចអាយ៉ាកែរបស់អាឡិចដល់ទៅទៀតបាទបៃពួតទឹករបស់អាឡិចជុកគុករបស់អាឡិចទៅទៀតហើយអូបែកបាត់ហើយបាទស្ដាំទៀតរបស់អាឡិចជុំគង់ទៀតអូបុកអត់ជុំទេទៅទៀតស្ដាំទៀតឆ្វេងទៀតបែកស្ដាំទៀតបាទឆ្វេងរបស់អាឡិចអូស្ដាំទៀតរបស់អាឡិចចូលដៃវិញរបស់មហានីឆ្វេងស្ដាំរបស់អាឡិចឆ្វេងរបស់អាឡិចអូទាត់ទៀតរបស់មហានីអាឡិចបោះកាយទៀតកាយទៀតកាយសោះវិញចាក់ជង្គង់របស់មហានីស្ដាំរបស់មហានីឆ្វេងរុនស្ដាំរបស់មហានីចូលស្ដាំរបស់អាឡិចជង្គង់របស់អាឡិចស្ដាំរបស់មហានីស្ដាំទៀតរបស់មហានីឆ្វេងអីចាបោះស្គីផុតរៀងខ្លួនស្ដាំឆ្វេងស្ដាំរបស់អាឡិចឆ្វេងស្ដាំរបស់មហានីស្ដាំទៀតរបស់អាឡិចឆ្វេងចាក់ជង្គង់មួយទៀតកាច់ទម្លាក់ឲ្យអត់តើទេដើរចូលទៀតតទៀតហើយតទៀតទៀតវាយវាយស្ដាំវាយឆ្វេងរបស់មហានីវាយពោះទឹករបស់មហានីឆ្វេងរបស់មហានីស្ដាំរបស់មហានីច្រាំរបស់នេះអាយ៉ាស្ដាំរបស់មហានីស្ដាំទៀតកសោ1 2 3 4 5គូនេះ4 5ខ្ជាក់ខ្មិញមួយសិន6 7ខ្ជាក់ខ្មិញយកចំហយញឹមយកចំហមួយសិនបាទអតទៀតអូបាទអ្នកទឹកចង្ក្រៅគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអ៊ីរ៉ង់ទឹកទី3ដែរជាទឹកបៃប្រាន់ Final Round បាទចូលទៀតហើយអូទាត់ឆ្វេងរបស់មហានីស្ដាំរបស់មហានីឆ្វេងរបស់មហានីស្ដាំឆ្វេងទាត់ជើងក្រោមបោះបោះមកកែកអីយ៉ាបាទស្ដាប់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 1 2 3អូលោកយ៉ាកដាប្រាប់ថាកុំថែមណូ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 ប្រកួតបន្តបាទតទៀតអូកូនកចាប់កាពៀលឺបាប់ឡនតែមហានីអត់ថាអត់អីទេអូប៉ុតឆ្វេងទៀតស្ដាំទៀតរបស់មហានីបាទទៀតធាក់មួយពីមហានីបោះមកកែងរបស់មហានីបែកស្ដាំទៀតរបស់មហានីអូ
បាទស្ដាំផុតបាត់របស់លេចបាទម៉ាឌីឆ្វេងរបស់ម៉ាឌីស្ដាំរបស់ម៉ាឌីឆ្វេងរបស់ម៉ាឌីស្ដាំរបស់ម៉ាឌីអូវ៉ាកាច់មកបាទម៉ាឌីទៅទៀតហើយអូបើបដៃទៀតរបស់ម៉ាឌីឆ្ងាញ់មែនទេបាទឥឡូវបែកផុតបាត់ស្ដាំទៀតរបស់ម៉ាឌីឆ្វេងរបស់ម៉ាឌីស្ដាំរបស់ម៉ាឌីស្ដាំរបស់ម៉ាឌីឆ្វេងរបស់ម៉ាឌីស្ដាំរបស់ម៉ាឌីឆ្វេងស្ដាំរបស់ម៉ាឌីអឡាអូយបាទស្ដាំឆ្វេងរបស់ម៉ាឌីបាទលោកអាញាកដាញ៉ៃសិនប៉លមុខអស់ហើយបាទអឡាច់បែកមុខតិចអស់បាទនេះជង្គង់មួយទៀតបាទតទៀតទាត់ឆ្វេងរបស់លាច់ស្ដាំរបស់ម៉ាឌីបាទជាស្រ័យឆ្វេងបាទតទៀតហើយឆ្វេងរបស់ម៉ាឌីឆ្វេងរបស់លាច់ដូចគ្នាអូឆ្វេងរបស់ម៉ាឌីស្ដាំរបស់ម៉ាឌីដៃទងួនមែនតើមកសម្រាប់ម៉ាឌីនេះបាទចូលត្រេតចូលត្រេតតទៀតអូតទៀតហើយដេះជើងក្រោមមួយញាក់មួយពីរស្ដាំចូលចាប់ចាក់ជង្គង់របស់លាច់អោអោអោទាញមកទាញមកអោបោះមកកែកពីលោកអាចារ្យកណ្ដាលបាទអូបាទលោកអាចារ្យកណ្ដាលបាញ់ឲ្យពុតផុតតិចបាទទៅទៀតចូលវាយឆ្វេងបាទស្ដាប់ចូលឆ្វេងរបស់មហាឌីវិញបៃពួរទឹករបស់មហាឌីអោឆ្វេងមកម្នាក់ម្ដាយស្ដាប់របស់មហាឌីទៀតហើយជង្គង់របស់មហាឌីអោជង្គង់របស់លាច់កែករបស់មហាឌីអូកំឡាំងដូចគ្នាបាទសម្រាប់អ្នកទាំងពីរបាទដូចកពីឡើងកបាទ30វិចុងក្រោយប៉ាត់បដៃទៀតស្រាំទៀតចូលឆ្វេងទៀតចាប់ប្រវាលិចលោកអញ្ញាកដាលជែកបបៃសិនតាទៀតហើយវាយឆ្វេងស្រាំទៀតឆ្វេងស្រាំរបស់ម៉ាឌីអូជង្គង់របស់លាច់កាច់បដួលអេបាទតែចាប់អត់ទាន់ទៅទៀតហើយបាទតាត់ឆ្វេងទៀតរបស់លាច់អូកែងរបស់លាច់កែងរបស់មហាឌីចប់ទឹកទី3ត្រូវបាទមិនចប់បាទទឹកទី3អូបាទឲ្យវាយម្លឹងម្លឹងបាទថ្ងៃនេះបាទអត់បានប្រញាប់ទៅភ្ជុំនេះបាទវាយនោះវាយបាទចូលហើយអូប៉លមុខអស់ហើយបាទបែកតិចអស់បាត់អើយបាទលិចមកមកចំហៀងមុខបាទលោកគ្រូពេទ្យមានការងារធ្វើបាត់ហើយបាទម៉ាហាឌីនោះក៏បែកដែរបាទចូលមកកែងរបស់លិចបាទអកូននេះរូបភាពយឺតយឺតណាបោះទៅបោះមកកន្លែងចូលដៃទៀតម៉ាហាឌីគាត់ឆ្លាតមែនគាត់បៃគាត់ដោះអបាទបុកមកប្រើប្រើបោះលិចហ្នឹងចង់វីវ៉ូដែរនេះចូលដៃទៀតបាទដៃមួយដៃទៀតឆ្វេងផុតចូលស្ដាំទៀតស្ដាំទៀតលឹបផុតអលឹបអត់ផុតចំលឹបផុតអត់ចំបាទតោះអរគុណបាទនៅសល់ការប្រកាសលទ្ធផលតែប៉ុណ្ណោះបាទប្រកាសទិន្នន័យជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការអូឈ្នះទាំងពីរតែម្ដងបាទសិនចា៎ខ្ញុំសូមអរគុណបងកុលខៀវមូហាម៉ាត់អាលីឈ្នះកីឡាករបងកុលក្រហមសែនច័ន្ទ